សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នានឹងហើយនេះគឺជាខ្យងបើបងប្អូនហ្នឹងហើយខ្យងបើដែលខ្ញុំប្រកាត់ពូជបានអញ្ចឹងបងប្អូនហើយគឺឥឡូវវាធំធំមែនតើដោយសារមួយរយៈមុនគឺខ្ញុំដាក់ឲ្យបានមើលថែវាតូចតូចបងប្អូនតែឥឡូវនេះគឺខ្ញុំបានមើលថែវាដូរទឹកដូរអីឲ្យចំណីវាដិតដល់អញ្ចឹងណាឥឡូវវាធំលឿនមែនតើហ្នឹងហើយធំលឿនហើយមានពងមានអីខ្លះបងប្អូនគ្នានេះមានពងខ្លះហើយឥឡូវចាប់ដើមពងសាដើមវិញអញ្ចឹងណា ហ្នឹងហើយបងប្អូនអ្នកគ្នាហើយពងហើយអានេះធំធំមកបងប្អូនហើយចាំមើលខ្ញុំយកឲ្យចិត្តមើលបងប្អូនហ្នឹងហើយឥឡូវវាធំធំហើយពណ៌វាអត់សូវស្អាតដូចមុនទេបងប្អូនអើយយើងមើលថាដិតដល់ហ្នឹងនេះប៉ុណ្ណាណៃប៉ុណ្ណេះបងប្អូនអើយនេះអូអានេះពងពាក់គ្នាបងប្អូននេះយ៉ាក្ដុំឆាបវាពងតែប្រកាត់ពូជបងប្អូនហ្នឹងហើយវាពងតែប្រកាត់ពូជគ្នាបងប្អូនអើយហើយនេះពងហើយខ្ញុំដូរដូរទឹកមិញឥឡូវវាលិចទឹកទៀតតែមិនអីទេហើយលិចទឹកសិនណា ហ្នឹងហើយនោះវាពងដែរណធំធំឲ្យបងប្អូនអរគ្នាហ្នឹងហើយហើយខ្ញុំកំពុងតែ update កន្លែងវាថ្មីបងប្អូនអរគ្នាហ្នឹងហើយនេះហើយខ្ញុំ update ថ្មីបងប្អូនខ្ញុំកំពុងធ្វើដាក់លូម្ដងអាលូនេះខ្ញុំទៅធ្វើទេបងប្អូនខ្ញុំទៅធ្វើហ្នឹងខ្ញុំសាកដាក់លូម្ដងអញ្ចឹងណាព្រោះខ្ញុំរត់ហ្នឹងខ្ញុំដាក់ទៅតង់ហើយដាក់លូនេះខ្ញុំទៅលូថ្មីចឹងខ្ញុំត្រូវការដាក់ទឹកវាដាក់ទឹកវាត្រាំវាតិចសិនទៅបងប្អូនហ្នឹងហើយត្រាំវាដើម្បី កុំឲ្យវាមានជាតិកាបូជាតិអីចឹងណាហើយត្រាំវាដើម្បីអស់ជាតិហ្នឹងហើយបាទខ្ញុំដាក់ខ្យងចូលនេះបងប្អូនហ្នឹងហើយហើយទីទៀតខ្ញុំនឹងកាប់ប្រភេទអាស្លឹកចេកស្លឹកអីអាណាងប់ងប់ដាក់ត្រាំវាអញ្ចឹងណាអាងប់ខ្លះអីខ្លះចឹងទៅនេះចេកអីហ្នឹងត្រាំដាក់វាចាំមើលចង់ដឹងថាទៅខ្ញុំយកវាមកប្រកាប់ពូជាមួយនឹងអានេះជាមួយនឹងលូនេះមិនដែរហ្នឹងហើយចង់ដឹងឥឡូវខ្ញុំតិចទៀតបាទខ្ញុំកាប់ ហើយតាក់ទៅនឹងលូនេះគឺបងប្អូនរៀបមិនក៏បាននេះហ្នឹងហើយអានេះខ្ញុំទៅតែចាប់ដើមរៀបថ្មីដែរបងណាថាសាក់លបងថ្មីអត់ដឹងថាយើងមិនមកទេណាយើងធ្លាប់ដាក់តង់ឥឡូវយើងគេឆ្នៃដាក់លូម្ដងហើយលូនេះគឺវាមិនសូវខ្ពស់ហ្មងទេបងប្អូនវាជាងកន្លះថាកន្លះម៉ែត្រនេះកន្លះម៉ែត្រទេបងប្អូនហើយហើយខ្ញុំទៅរៀបចាំហើយអានេះខ្ញុំទៅបានចាក់ជើងបងប្អូនចាក់ជើងតបឯងតែខាងក្នុងខ្ញុំចាក់សាបបាត់ ក្រាស់បាតឲ្យស្អាតហើយមិនចាខិនសៀននេះខ្ញុំទៅបានចាក់អីទប់ជើងវាទេហ្នឹងហើយខ្ញុំដាក់វាអញ្ចឹងសិនហើយខ្ញុំយកតិចទៀតបានយកដីយកមកកល់ពេញនេះខ្ញុំកល់ថ្មកល់អីចឹងបងប្អូនហ្នឹងហើយហ្នឹងហើយវីដេអូនេះគឺមានតែប៉ុណ្្នឹងបងប្អូនហើយបងប្អូនដែលចង់ទស្សនាខ្យងបើអីចឹងចាំមើលតិចទៀតខ្ញុំចេញមកភាកទៀតចាំមើលដែលនេះដែលខ្ញុំដាក់ខ្យងហើយខ្ញុំនឹងតវីដេអូជូនបងប្អូនទស្សនាបន្ថែមទៀតចង់ដឹងថាតើអការប្រកាត់ពូជតទៅនឹងការ ភ្ញាស់ឬក៏តើតើអុយចំណីវាអីគេខ្លះខ្ញុំវីដេអូក្រោយខ្ញុំចេញឲ្យបងប្អូនមើលនៅវីដេអូនេះគឺមានតែប៉ុណ្្នឹងបងប្អូនអរគុណច្រើន bye bye.